បាទថ្ងៃនេះក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបអមារបស់យើងបានប្រជុំជាលក្ខណៈត្រីភាគីលើកទី2ប៉ុន្តែខ្ញុំចង់បញ្ជាក់តិចដែរនៅចន្លោះកិច្ចប្រជុំលក្ខណៈត្រីភាគីនេះគឺភាគីនីមួយៗក៏បានប្រជុំផ្ទៃក្នុងរបស់ខ្លួនរៀងៗខ្លួនដែរភាគីសហជីពបានប្រជុំកាលពីថ្ងៃទី27កន្លងទៅនេះរីឯភាគីយោជកក៏បានប្រជុំនៅព្រឹកនេះផងដែរមុននឹងយើងចាប់ផ្ដើមត្រីភាគីនេះហើយជាលទ្ធផលនៅថ្ងៃនេះគឺភាគីនីមួយៗបានពន្យល់អំពីបំរែបំរួលនៃលក្ខណៈវិនិច្ឆ័យរបស់ខ្លួនរៀងៗខ្លួនអ្វីត្បិតតែក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបអបរមាបានធ្វើបទបង្ហាញអំពីបំរែបំរួលនៃលក្ខណៈវិនិច្ឆ័យទាំង7ប៉ុន្តែភាគីនីមួយៗគាត់យកទៅសិក្សាបន្ថែមទៀតហើយថ្ងៃនេះគាត់បានគណនាចេញនៅតួលេខរៀងៗខ្លួនអ្វីដែលជាតួលេខបឋមដែលយើងទទួលបាននៅក្នុងទីប្រជុំថ្ងៃនេះគឺភាគីតំណាងកម្មកូនយុវជនគាត់ស្នើសុំកើនចំនួន14ដុល្លារសម្រាប់ឆ្នាំ2025ដុល្លារសម្រាប់ភាគីនិយោជកគាត់ស្នើសុំឡើង1ដុល្លារសម្រាប់ឆ្នាំ2025នេះគឺជាជំហរបឋមដែលយើងដឹងទាំងអស់គ្នាថានៅពេលដែលមានកិច្ចប្រជុំជាបន្តបន្ទាប់ទៀតគឺគោលជំហរនេះអាចត្រូវបានសម្របសម្រួលហើយនឹងពិភាក្សាគ្នារវាងភាគីនីមួយៗដែលអាចភាគីខ្លះនឹងកើនពីគីខ្លះអាចនឹងសម្រួលបន្ថយចុះមកវិញតាមស្ថានភាពជាក់ស្ដែងនៅពេលដែលគាត់ស្ដាប់ហេតុផលរៀងៗខ្លួនបាទនេះជាកិច្ចប្រជុំជាលទ្ធផលនៃកិច្ចប្រជុំថ្ងៃបាទជារួមគឺមានលក្ខណៈវិនិច្ឆ័យខ្លះគឺនៅទេលក្ខណៈវិនិច្ឆ័យខ្លះមានភាពអវិជ្ជមានលក្ខណៈវិនិច្ឆ័យខ្លះមានវិជ្ជមានអញ្ចឹងបូកសរុបចូលគ្នាទៅវានឹងស្មើអីមួយយល់ណាអញ្ចឹងវាអត់កើនទាំងអស់ហើយក៏វាអត់ដកទាំងអស់ហើយក៏វាអត់ទេទាំងអស់ដែរអញ្ចឹងភាគីនីមួយៗគាត់បានបង្ហាញគ្នាហើយគាត់ក៏មានភាពយល់ដឹងហើយមានភាពចាស់ទុំច្រើនហើយខ្ញុំសង្ឃឹមថានឹងមានការសម្របសម្រួលបន្ថែមទៀតប៉ុន្តែអ្វីដែលយើងបានដឹងទាំងអស់គ្នានៅថ្ងៃនេះគឺថាទោះបីតិចឬមួយក៏ច្រើនភាគីទាំងពីរបានឯកភាពគ្នាថានឹងមានកំណើនប្រាក់ឈ្នួលសម្រាប់ឆ្នាំ2025ប៉ុន្តែគ្រាន់ថាកំណើនហ្នឹងគឺថាវានៅផ្សេងគ្នាភាគីយោជក់គាត់សុំកំណើនត្រឹមតែ1ដុល្លាររីឯភាគីបងប្អូនកម្មកូនយុវជនស្នើសុំឲ្យមានកំណើន14ដុល្លារប៉ិនដូចខ្ញុំនិយាយហ្នឹងថាអ្វីក៏ដោយដែលលើសពី0ចាត់ទុកថាជាព័ត៌មានរីករាយបឋមសិនហើយវានឹងបន្តប្រជានេះទៀតហើយខ្ញុំជឿថាកំណើននឹងមានលើសពីហ្នឹងឬមួយក៏យ៉ាងម៉េចអាស្រ័យទៅលើភាគីទាំងពីរសម្រាប់រដ្ឋាភិបាលនឹងព្យាយាមសម្របសម្រួលឲ្យអស់លទ្ធភាពដើម្បីឲ្យភាគីនីមួយៗកាត់ទៅរកភាពប្រសពគ្នាហើយបើសិនយើងអាចកងសងស៊ីគ្នាបានល្អហើយបើសិនយើងមិនអាចកងសងស៊ីគ្នាបានទេមិនអាចព្រមព្រៀងគ្នាជាឯកច្ឆន្ទបានទេគឺយើងនឹងអនុវត្តទៅតាមច្បាប់របស់យើងគឺយើងនឹងធ្វើការបោះឆ្នោតនៅក្នុងកិច្ចប្រជុំចុងក្រោយរបស់យើងនៅថ្ងៃទី26ខែកញ្ញាខាងមុខអាដាមអរចំពោះតួលេខដែលបង្ហាញដល់សហជីពនិងនិយោជកនៅថ្ងៃនេះនៅក្នុងកិច្ចប្រជុំនេះតើតាភាគីទាំងពីរហាក់បីដូចជាពេញចិត្តនឹងគ្នាទេឬក៏មានភាពដូចថាប្រទែងប្រទីនៅក្នុងចំណុចណាមួយដែរអត់ឡងចា៎ជាការពិតតើអ្វីដែលយើងគាត់សម្គាល់គឺជាភាសាដែលចេញពីភាគីនីមួយៗទេគឺថាគាត់គោរពនៅអ្វីដែលជាគោលចម្បងរបស់ភាគីនីមួយៗហើយភាគីនីមួយៗដឹងថានេះមិនមែនជាគោលចម្បងចុងក្រោយអញ្ចឹងគាត់មានភាពចាស់ទុំច្រើនដោយមិនបានចោទប្រកាន់ថាភាគីនេះអីក៏រិះម៉េះភាគីនោះអីក៏លោកលុនម៉េះនោះទេអញ្ចឹង
នេះជាការវិវត្តមួយដែលខ្ញុំគិតថាវាជាការបង្កើតឲ្យមានបរិយាកាសជឿទុកចិត្តគ្នារវាងតួអង្គពីរហ្នឹងគឺនយោជកហើយនិងកម្មករយោជកពីព្រោះអ្នកទាំងពីរនោះនៅក្រោមដំបូលតែមួយបើសិនជាអ្នកទាំងពីរចាត់ទុកគ្នាជាសត្រូវទីបំផុតគឺនឹងខាតបងទាំងអស់គ្នាតែនៅពេលដែលគាត់ចេះគោរពសិទ្ធិគ្នាចេះស្វែងរកចំណុចរួមមួយដែលអាចចំណេញទាំងអស់គ្នាគឺគាត់នឹងទៅមុខជាមួយគ្នានេះជាការកត់សម្គាល់មួយដូចខ្ញុំបានបញ្ជាក់ចឹងពីគីកម្មកូនយុចិត្តលើកនេះគាត់មានចំហរួមតែម្ដងគឺថា17អ្នកហ្នឹងគឺគ្រប់គ្រងទៅលើតួលេខឲ្យមានកំណើន14ខុសពីឆ្នាំទៅដែលពីគីបងប្អូនកម្មកូនយុចិត្តគាត់មានតួលេខផ្សេងផ្សេងគ្នាសូម្បីតែនៅក្នុងភាគីកម្មកោយុជិក៏ផ្សេងផ្សេងគ្នាប៉ុន្តែឆ្នាំនេះនៅក្នុងចំណោមភាគីបងប្អូនកម្មកោយុជិគឺគាត់ប្រើលេខតែមួយទេគឺសូមឲ្យមានកំណើន14ដុល្លារអញ្ចឹងខ្ញុំគិតថាវាជាមោទនភាពមួយដែរដែលយើងមានភាពចាស់ទុំហើយជាពិសេសមិនមែនចាស់ទុំខុសទៅនីតិវិធីទេគឺប្រើប្រាស់ទៅលើលក្ខណៈវិនិច្ឆ័យដែលមានចែងនៅក្នុងច្បាប់ហើយដែលយើងបានអនុវត្តមិនតិចជាង7លើកកន្លងមកបាទអឺខ្ញុំគិតថាចំណុចប្រកួតប្រជែងគឺជាចំណុចមួយដែលភាគីទាំងពីរហាក់បីដូចជានៅមានការងាយគ្នាខ្លាំងសម្រាប់ភាគីកម្មកោយុជិកលោកយល់ថាកម្ពុជាមានភាពប្រកួតប្រជែងច្រើនដោយសារតែទីមួយយើងមានស្ថិរភាពនយោបាយណាយើងមានស្ថិរភាពក្នុងទំនាក់ទំនងវិជ្ជាជីវៈយើងមានគេហៅថាយន្តការចរចាជាមួយច្បាស់លាស់ហើយអត្រាការប្រាក់របស់ធនាគារឬមួយក៏ឯងសម្រាប់ការសង្កេតរបស់ពីគីកម្មកោយុជិតគាត់ថាឆ្នាំនេះធនាគារអាចមានការភាក់ទៀតជាងឆ្នាំតើអញ្ចឹងប្រហែលជានយោជកអាចនៅមានប្រាក់ចំណេញឬមួយមានភាពគួតប្រជែងដោយសារអាចថាខ្ចីលុយថោកជាងមុនដើម្បីយកមកវិនិយោគឯប៉ុន្តែសម្រាប់នយោជកលោកអាចមានទស្សនៈផ្សេងពីទីដែរតែកាបយល់មុននេះគឺថាអត្រាការប្រាក់ដែលចុះថោកនេះវាអាស្រ័យទៅលើបុគ្គលអាស្រ័យទៅលើកម្មវត្ថុនៃការខ្ចីមកធ្វើការវិនិយោគហើយអ្នកវិនិយោគនៅវិស័យនេះភាគច្រើនមិនមែនខ្ចីធនាគារក្នុងស្រុកគឺគាត់ខ្ចីថាខ្ចីដើមទុនហ្នឹងគឺមកពីក្រៅអញ្ចឹងលក្ខខណ្ឌយន្តការនៅក្រៅប្រទេសអត់ទាន់មានប្រែប្រួលមួយទៀតគឺពាក់ព័ន្ធជាមួយនឹង logistic cost ថ្លៃ logistic នេះតាមយោជួគាត់ហាក់បីដូចជាផ្ដោតទៅលើផ្នែក logistic ប៉ុន្តែសម្រាប់បងប្អូនកម្មករយើងចិត្តគាត់ផ្ដោតទៅលើផ្សេងអញ្ចឹងខ្ញុំឃើញចំណុចពូភាពប្រកួតប្រជែងនៃប្រទេសមួយវាជាកត្តាផ្សំនៃសមាសធាតតូចតូចច្រើនទៀតអញ្ចឹងពាក្យទីមួយគឺលើកយកសមាសភាពតូចតូចហ្នឹងគឺថាផ្សេងផ្សេងគ្នាដើម្បីយកមកនិយាយអំពីភាពប្រកួតប្រជែងរបស់ប្រទេសយើង